ជំរាបសួរបងប្អូនទាំងអស់គ្នានៅព្រឹកនេះមានអារម្មណ៍ថាស្រស់ស្រាយមែនទែនពេលដែលក្រោកពីព្រលឹមមកគឺស្រស់ស្រាយតាមអាកាសធាតុបែបធម្មជាតិក្រោយពេលពីហាត់ប្រាណនៅពេលព្រឹកព្រលឹមរួចបងប្អូនខ្ញុំនាំអារម្មណ៍បងប្អូនដើម្បីមើលទេសភាពហើយបន្តិចទៀតបងប្អូននៅជួបគ្នានៅក្នុងកន្លែងញ៉ាំអាហារពេលព្រឹកមួយកន្លែងនៅតាមដងផ្លូវខ្ញុំនឹងធ្វើការអត្ថាធិប្បាយជូនបងប្អូនទាំងអស់គ្នាអំពីអាហារនៅតាមដងផ្លូវដែលជាប្រភេទអាហារពេលព្រឹកនិងអាហារពេលរសៀលដ៏ពេញនិយមសម្រាប់បងប្អូនប្រជាពលរដ្ឋនៅក្នុងតំបន់ទីជនបទនេះនៅក្នុងអាហារពេលព្រឹកមួយពេលនេះគឺជាប្រភេទអាហារគុយទាវឆានិងបបរគ្រឿងបបរសាច់មាន់បបរសាច់ត្រីបបរសាច់ជ្រូកចឹងមានគាត់ដាក់ប្រភេទសាច់ច្រើនគ្រឿងក្នុងមាន់គ្រឿងក្នុងជ្រូកពិតជាបាទគួរឲ្យចង់ញ៉ាំមែនទែនហើយនេះគឺខ្ញុំមកដល់កន្លែងនឹងហើយមកដល់កន្លែងទទួលទានអាហារពេលព្រឹកក៏ប៉ុន្តែនៅក្នុងពេលដែលខ្ញុំមកដល់នេះគឺមានបងប្អូនប្រជាពលរដ្ឋយើងដែលជាអតិថិជនគាត់មកតិចតួចទេដោយសារតែពីព្រឹកព្រលឹមជាងនេះបន្តិចគឺគាត់សម្រុកមកតែម្ដងម្ចាស់អ្នកលក់បបរគាត់និយាយថាពីព្រឹកច្រកស្ទើរតែមិនទាន់ដាក់ចានស្ទើរតែមិនទាន់តែម្ដងគឺកន្លែងនេះពេញនិយមបងប្អូនបាទពេញនិយមមែនទែនបាទមានគុយទាវឆាជាគុយទាវប្រភេទខ្មែរយើងសត្វបងប្អូនជាគុយទាវប្រភេទគុយទាវខ្មែរយើងហើយមានឆាខ្វៃមានតាយ៉នេះគឺគេសម្រាប់ដាក់ជាមួយនឹងគុយទាវឆាគុយទាវខ្មែរហើយនឹងបាញ់ស៊ុងបាទផ្លេចប្រាប់បងប្អូនកន្លែងគាត់ក៏មានលក់បាញ់ស៊ុងផងដែរបាទឆ្ងាញ់គួរឲ្យចង់ញ៉ាំហើយតម្លៃសមរម្យទេបងប្អូនសម្រាប់បងប្អូននៅក្នុងតំបន់នេះគឺគាត់និយមចូលចិត្តហើយខ្ញុំជាទូទៅគឺខ្ញុំចូលញ៉ាំកន្លែងគាត់គឺខ្ញុំពេញចិត្តម្ទេសហិលតែម្ដងគឺម្ទេសម៉ត់ម្ទេសលីងគឺខ្ញុំចូលចិត្តម្ទេសគាត់អញ្ចឹងបានខ្ញុំចូលចិត្តចូលញ៉ាំនៅកន្លែងគាត់បាទគឺបច្ចុប្បន្ននេះគឺកន្លែងគាត់បានធ្វើការបាទកែលម្អនៅអនាម័យបានល្អប្រសើរច្រើនជាងកាលពី5ឆ្នាំ6ឆ្នាំមុនហើយនៅក្នុងកន្លែងគាត់នេះគឺជាកន្លែងមួយដែលពេញនិយមទាំងពេលព្រឹកនិងពេលរសៀលតែបញ្ជាក់ផងដែរបងប្អូនបាទពេលរសៀលគឺមានតែបបរគ្រឿងទេនៅក្នុងពេលរសៀលបាទពេលព្រឹកបានមានបបរគ្រឿងបាទមានគុយទាវឆាគុយទាវខ្មែរយើងហើយមានបាញ់ស៊ុំបាទអញ្ចឹងមាន3មុខនៅក្នុងពេលព្រឹកតែពេលរសៀលគឺគាត់មានតែ1មុខទេមានតែបបរមាន់បបរត្រីបាទបបរសាច់ជ្រូកបាទបបរគ្រឿងក្នុងនឹងបាទពេលរសៀលនឹងអញ្ចឹងបងប្អូនទីតាំងគឺនៅស្ពានជាហួតនៅក្នុងសុខពួកនេះគេហៅថាស្ពានជាហួតស្ពានជាហួតបាទនេះគឺខ្ញុំធ្វើការដាក់គ្រឿងគឺខ្ញុំចូលចិត្តកន្លែងគាត់ខ្ញុំចូលចិត្តម្ទេសហិលតែម្ដងគឺខ្ញុំបើនិយាយទៅគឺខ្ញុំមិនមែនជាអ្នកមានរោគកាពះអីទេអញ្ចឹងខ្ញុំចូលចិត្តញ៉ាំហិលបាទកន្លែងគាត់គឺម្ទេសឆ្ងាញ់គឺខ្ញុំដាក់ទៅគឺពេញចិត្តតែម្ដងបាទហើយខ្ញុំតែងតែចូលទៅញ៉ាំកន្លែងគាត់ហ្នឹងគឺបើម្ទេសដែលខ្ញុំដាក់ឲ្យអ្នកដែលអង្គុយជិតគឺគាត់ពិបាកនឹងស្រូបក្លិនម្ទេសមែនទែនបាទគឺគាត់ថាឆ្លក់តែម្ដងបាទអញ្ចឹងខ្ញុំចូលចិត្តញ៉ាំម្ទេសនៅកន្លែងគាត់បាទឆ្ងាញ់ហើយគុយទាវឆាជាគុយទាវខ្មែររបស់យើងហើយមានអ្វីដែលខ្ញុំពេញចិត្តបំផុតនោះគឺស្លឹកជីក្រហមហៅថាជីមានវងគឺខ្ញុំចូលចិត្តណាស់បាទដាក់ជាមួយនឹងគុយទាវឆានេះគឺខ្ញុំពេញចិត្តមែនទែនបាទកន្លែងគាត់ឆ្ងាញ់មានរសជាតិឆ្ងាញ់បងប្អូនបាទមានរសជាតិឆ្ងាញ់តែម្ដងបាទអញ្ចឹងនៅក្នុងកន្លែងគាត់នេះគឺបើបងប្អូនទៅពេលដែលគាត់លក់តែម្នាក់ឯងគឺបងប្អូនអាចរងចាំបន្តិចអាចពេលខ្លះគឺអតិថិជនច្រើនបងប្អូនត្រូវរងចាំយូរបន្តិចបាទព្រោះកន្លែងគាត់ពេញនិយមហើយនេះក៏
miền chiêng mà tô nơi các bạn đang đáy bom ôn miền mà tô khôi mà tô ấy cứ về trôn nhâm nơi cái lạnh của bò cái lạnh của tiêu cái lạnh quất ai phơi mà tô nơi cái lạnh chiêng như bạn vì có bom ôn một phơi mà tô ấy bom ôn miền là ha nơi các bạn bà chẳng video này cứ miền tai phần năng ấy bà còn chán bà ôn bà chụp này là video coi bà xong complete chui chạy subscribe phá mà ôn bà con